អបងប្អូនហើយថ្ងៃមុនថ្ងៃមុនហ្នឹងខ្ញុំទៅកម្មវិធីមួយអញ្ចឹងអឺគេថាខ្ញុំអត់ចំការអត់ចំការអត់មានចំការស្រែហ្នឹងហើយប៉ុន្តែអឺគេអត់បានដឹងថាស្ថានភាពរបស់ខ្ញុំរាល់ថ្ងៃហ្នឹងយ៉ាងម៉េចទេអញ្ចឹងអ្នកដែលគេមានចំការគេអួតចំការអួតចំការគេអាចចំគួតហ្នឹងហើយអញ្ចឹងឥឡូវហ្នឹងអឺខ្ញុំមកស្រោចកាហ្វេនៅហ្នឹងប៉ុន្តែមិនមែនជាចំការរបស់ខ្ញុំទេខ្ញុំគ្រាន់តែស្រោចកាហ្វេរបស់គេដូចតាស៊ីឈ្នួលដែរទេបាទអញ្ចឹងខ្ញុំនឹងរៀបរាប់ពីហេតុផលដែលខ្ញុំអត់មានចំការប្រាប់អញ្ចឹងអាតាំងពីតូចមកគឺខ្ញុំរៀនដល់ថ្នាក់ទី5ឪពុកខ្ញុំស្លាប់ណាអញ្ចឹងខ្ញុំនៅបន្តរៀនទៀតរហូតដល់ហេតុអីមកខ្ញុំនិយាយទាំងអស់ពីព្រោះខ្ញុំចង់ប្រាប់បងប្អូនថាកន្លែងណាដែលខ្ញុំមានលុយកន្លែងណាដែលខ្ញុំអត់លុយឆ្នាំណាដែលខ្ញុំរកលុយបានឆ្នាំណាដែលខ្ញុំអត់លុយអញ្ចឹងណាពីព្រោះយើងមានលុយបានយើងចាប់ផ្ដើមមានលុយទិញចំការបានយើងមានចំការបានមានចំការកុំអួតចំការគេហៅអួតចំការអាចចំគួតយើងកុំអួតថាយើងមានចំការអញ្ចឹងតែអួតមានចំការគឺអាចចំគួតហើយអញ្ចឹងអឺរហូតដល់ឆ្នាំ2015ខ្ញុំរៀនចប់ពេលដែលកំពុងតែរៀនយើងមានលុយឯណាទៅទិញចំការទៅធ្វើចំការមិនចឹងឯងអញ្ចឹងចាប់ពីឆ្នាំ2015មកខ្ញុំរៀនចប់ខ្ញុំចាប់ផ្ដើមចូលធ្វើការខ្ញុំមានប្រាក់ខែមួយខែ280ម៉ឺនណារហូតដល់ឆ្នាំ2015ហ្នឹងខ្ញុំមានប្រាក់ខែហើយខ្ញុំចាប់ផ្ដើមខ្ញុំអត់មានម៉ូតូជិះទេខ្ញុំចង់ទិញម៉ូតូខ្ញុំចង់ខ្ចីលុយធនាគារទិញម៉ូតូកាលហ្នឹងហើយខ្ញុំអត់បានទិញម៉ូតូទេលុយហ្នឹងគឺទៅធ្វើចំការអាមេរិកបាទគឺយើងមានលុយយើងដាំអាមេរិកនៅក្នុងដីចំការរបស់គេអញ្ចឹងខ្ញុំមិនទាន់រាប់ថាដីជាដីអឺខ្ញុំមិនទាន់ប្រាប់ថាខ្ញុំមិនទាន់រាប់ថាដីខ្ញុំមិនទាន់រាប់ថាចំការនេះជាចំការរបស់ខ្ញុំទេអញ្ចឹងខ្ញុំចង់និយាយថាគឺខ្ញុំបើកប្រាក់ខែមកខ្ញុំនៅសងធនាគារដោយសារយើងខ្ចីលុយធនាគារធ្វើដាំម្រេចនោះដាំម្រេចលើដីគេហ្នឹងយើងប្រដាក់គ្នាអញ្ចឹងណាបាទខ្ញុំបន្ទាប់ពីសងអស់ហើយគឺខ្ញុំចាប់ផ្ដើមខ្ចីលុយធ្វើផ្ទះបាទអញ្ចឹងខ្ញុំលុយខ្ញុំដែលមានប្រាក់ខែគឺខ្ញុំរវល់តែសងធនាគារទេខ្ញុំអត់បានសន្សំលុយទុកសម្រាប់ទិញចំការទេធ្វើចំការអួតចំការអាចចំគួតទេអញ្ចឹងខ្ញុំប្រាក់ខែខ្ញុំសងធនាគាររួចអា1500ដែលខ្ចីលុយទិញអាមេរិកហ្នឹងតែធ្វើអាមេរិកហ្នឹងក្រោយមកទៀតអត់មានផ្ទះនៅអត់មានផ្ទះនៅយើងមិនចាប់ផ្ដើមធ្វើផ្ទះខ្ចីលុយ15000ធ្វើផ្ទះខ្ញុំពិតបើតាមកំណត់ខ្ញុំមិនបាច់ផ្ទើធ្វើផ្ទះទេនៅផ្ទះចាស់ក៏បានដែរដល់ពេលយើងខ្ចីលុយធ្វើផ្ទះថ្មីយើងបានផ្ទះថ្មីនៅប៉ុន្តែយើងនៅតែជំពាក់ធនាគារសងធនាគារដដែលបាទអ្នកដែលអត់បានសងធនាគារអត់ដឹងទេថាយើងមានលុយឬក៏អត់ឃើញថាយើងធ្វើការមានប្រាក់ខែមែនប៉ុន្តែលុយយើងទៅបង់ធនាគារបន្ទាប់មកទៀតក្រោយមកទៀតសងលុយធ្វើផ្ទះសងលុយធនាគារធ្វើផ្ទះហ្នឹងយើងខ្ចីធនាគារមួយទៀតអញ្ចឹងរហូតមកដល់រាល់ថ្ងៃហ្នឹងខ្ញុំខ្ចីបាត់ពិសោធន៍ខ្ចីធនាគារដល់ទៅ3ដងហើយណោះបាទលើកក្រោយនេះខ្ញុំលែងខ្ចីហើយខ្ញុំសល់3ឆ្នាំទៀតខ្ញុំសងដាច់ខ្ញុំសង6ឆ្នាំលើកក្រោយនេះសងដាច់លែងចង់ខ្ចីអីទេពីព្រោះខ្ញុំហត់ណាស់សងធនាគារហត់បានតែថាហត់ប្រាក់យើងទៅធ្វើការវើកវើកតែបើកប្រាក់ខែមកយើងអត់បានលុយចាយយើងទៅជាសងធនាគារប្រៀបដូចយើងទៅបេះកាហ្វេបេះហើយអត់មានលុយទៅបេះតទេហ្មងជំរះស្មៅកាហ្វេគេគេអត់ឲ្យលុយដូចទេដូចគ្នាអញ្ចឹង ទៅបេះម្រេចគេគេអត់ឲ្យលុយដូចគ្នាអញ្ចឹងយើងទៅធ្វើការយើងអត់បានលុយយើងបានលុយប៉ុន្តែលុយយើងសងធនាគារអញ្ចឹងវាដូចតែអត់ដែរទេអញ្ចឹងបានន័យថាការខ្ចីលុយធនាគារហ្នឹងបងប្អូនបើថាបងប្អូនមិនទាល់អីណាស់ណាមិនបាច់ខ្ចីទេខ្ចីធ្វើផ្ទះក៏មិនបាច់ដែរខ្ចីទិញឡានទិញម៉ូតូក៏មិនបាច់ដែរសុខចិត្តសន្សំលុយបន្តិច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 ហ្នឹងធ្វើផ្ទះទៅកុំឲ្យអឺគេហៅថាលំបាកសងណាយើងខ្ចី15000យើងមិនសង15000ណាសង20000 25000អីណោះហើយខ្ចី3 40000ហ្នឹងមិនមែនសង3 40000ទៅវិញណាអញ្ចឹងហើយក៏សង50000 60000អញ្ចឹងណាអញ្ចឹងអ្នកដែលថាខ្ញុំអត់ចំការហ្នឹងខ្ញុំយល់ស្របខ្ញុំអត់មានខឹងអត់មានអីទេប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់ថាបានជាខ្ញុំអត់ចំការពីព្រោះប្រាក់ខែខ្ញុំរវល់តែសងធនាគារខ្ញុំអត់មានប្រាក់ខែដែលទុកសម្រាប់ទិញចំការសម្រាប់លុយបង្វិលដើមធ្វើចំការទេអញ្ចឹងណាបាទវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្ណឹងទេគឺចង់និយាយពីអ្នកដែលថាខ្ញុំអត់មានចំការសំបីប្រពន្ធបាត់ដៃក៏អត់មានចង់និយាយអញ្ចឹងណាអូមើងងាយយើងមែនតែនតែអត់ដឹងថាយើងមានប្រាក់ខែយើងសងធនាគារគាត់អត់ដឹងអត់ដឹងអត់ដឹងខ្យល់មនុស្សអត់ដឹងខ្យល់អីបន្តិចមនុស្សអត់ដឹង